បន្ទាប់ពី realme X Pro បង្ហាញរាងដ៏សង្ហានៅលើទីផ្សាររួចមកពេលនេះបងប្រុសរបស់គេគឺ realme X ក៏ត្រៀមនឹងដាក់លក់ក្នុងពេលឆាប់ៗខាងមុខនេះដូចគ្នាជាមួយនឹង realme X ដឹងទៀតសោតខ្ញុំក៏បានកាន់ប្រើវាអស់ជាង2សប្តាហ៍ហើយអញ្ចឹងចង់ដឹងថាវាមានអ្វីពិសេសខ្លះតោះទៅតាមដានទស្សនាវីដេអូមួយនេះទាំងអស់គ្នាសួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទសំរិទ្ធស្វាគមន៍មកកាន់ TikTok បើយើងក្រឡេកទៅមើលពីរូបរាងរបស់ realme X នេះវាដូចគ្នាសឹងទាំងស្រុងតែម្ដងជាមួយនឹង realme X Pro ទាំងទម្រង់កាមេរ៉ាបើយើងមិនចាប់អារម្មណ៍លេខ64 megapixel ដែលបញ្ជាក់ពីទំហំ sensor របស់វាទេយើងអាចនឹងច្រឡំគ្នាបានហើយពណ៌ខ្មៅដែលខ្ញុំទទួលបាននេះក៏វាស្អាតដែរដោយវាមានពណ៌ត្នោតបៃតងតិចៗលាយចូលមកលិចមែនទែនវាមានរូបរាងស្ដាលដែលកម្រាស់របស់វាត្រឹម 7.9 មីលីម៉ែត្រតែប៉ុណ្ណោះនិងមានទម្ងន់ត្រឹម177ក្រាមផ្នែកខាងស្ដាំគឺយើងឃើញមានប៊ូតុង power និងប៊ូតុងសំឡេងនៅជាមួយគ្នាតែម្ដងខាងឆ្វេងគឺយើងឃើញមានរន្ធ SIM ឯខាងក្រោមនេះគឺយើងឃើញមានរន្ធកាស 3.5 មីលីម៉ែត្ររន្ធសាកថ្ម USB Type C និង speaker បំពងសំឡេងមួយគ្រាប់ដែលវាបន្លឺសំឡេងបានពីរោះល្អគួរសមចំពោះអេក្រង់របស់វាវិញគឺវាមានទំហំ 6.4 អ៊ីងជាប្រភេទ AMOLED Display ក្នុងកម្រិតបង្ហាញរូបភាព Full HD+ ជាមួយនឹងដង់ស៊ីតេអេក្រង់ 411 PPI វាបង្ហាញរូបភាពបានច្បាស់ល្អមែនទែនពណ៌ដែលផ្ដល់ចេញមកគឺដិតស្អាតហើយការចេះពន្លឺរបស់វាបានរហូតដល់ទៅ 1000 nit ឯណោះធ្វើឲ្យការប្រើប្រាស់ក្រោមពន្លឺថ្ងៃមិនចោតជាបញ្ហានោះទេចំពោះ lens selfie ខាងមុខនេះវិញវាក៏មានទំហំធំផងដែរដល់ទៅ16 megapixel ដែលវាអាចផ្តិតយករូបភាពបានច្បាស់ល្អហើយវាក៏បានបំពាក់មកជាមួយនឹងមុខងារ beauty ដែលធ្វើឲ្យសាច់មុខរបស់យើងសខ្ចីតែម្ដងហើយវាក៏បានបំពាក់មកជាមួយនឹងមុខងារ portrait ដូចគ្នាដែលការកាត់ព្រាលរបស់វាធ្វើការបានល្អផងដែរតើតើនឹងកាមេរ៉ាខាងក្រោយរបស់វាវិញវាបានបំពាក់មកជាមួយនឹង lens ដើមទំហំដល់ទៅ64 megapixel ក្នុងកម្រិត aperture 1.8 វាផ្តិតយករូបភាពបានច្បាស់ល្អខ្លាំងមែនទែនហើយសម្រាប់ការថតរូបនៅពេលយប់ទៀតសោតវាក៏បានបំពាក់មកជាមួយនឹងមុខងារ nightscape ដែលជួយឲ្យការស្រូបពន្លឺនៅពេលយប់គឺបានច្រើននិងទទួលបាន detail ច្បាស់និយាយពីការថតរូបយើងក៏មិនអាចមើលរំលងពីមុខងារ Star Remote និង Tear Shift Mode ដែរដោយ realme X នេះក៏បានបំពាក់មកជាមួយនឹងមុខងារនេះដោយបងធំរបស់គេដែរជាមួយនឹងមុខងារ Portrait Lens ដើមមួយគ្រាប់នេះក៏ធ្វើការបានល្អផងដែរដែលវាមានជំនួយពី Sensor Depth មួយគ្រាប់របស់វាជាមួយនឹងការថតវីដេអូវិញគឺវាអាចថតបានក្នុងកម្រិត 4K 30 frame per second ឯណោះ Lens មួយគ្រាប់ទៀតគឺជា Lens Ultra Wide Angle ដែលមានទំហំ 8 megapixel សម្រាប់ថតរូបប្លង់ទូលាយវាក៏អាចផ្តិតយករូបភាពបានច្បាស់ល្អគួរសមផងដែរសម្រាប់កន្លែងដែលមានពន្លឺគ្រប់គ្រាន់មួយគ្រាប់ទៀតគឺជា lens macro សម្រាប់ការថតរូបល្អិតល្អិតនិយាយពីកម្លាំងម៉ាស៊ីនរបស់វាវិញ realme X បានបំពាក់មកជាមួយនឹងបន្ទះឈីបប្រភេទ MediaTek Helio G95 12 nanometer CPU octa-core ក្នុងល្បឿន 2.05 GHz GPU Mali G76 MC4 មាន RAM 8 GB និងអង្គផ្ទុកទិន្នន័យ 128 GB ដែលប្រព័ន្ធ Android ចំនួនទី11និងក្រៅដោយស្បែក realme UI 2.0វាដំណើរការបានរលូនល្អមែនទែនសម្រាប់ការប្រើប្រាស់ទូទៅហើយវាក៏កាន់ថ្មខ្លាំងផងដែរដោយថ្ម 5000 មីលីអែមពែម៉ោងរបស់វាអាចប្រើប្រាស់សម្រាប់ទស្សនា YouTube បានដល់ទៅ23ម៉ោងឯណោះសម្រាប់ការប្រើប្រាស់លើ Wi-Fi និងលេងហ្គេមវិញគឺវាអាចលេងហ្គេមបានដល់ទៅ10ម៉ោងហើយសម្រាប់ការសាកថ្មចូលវិញគឺវាអាចសាកថ្មបានលឿនតាមរយៈដុំ 30 W មកជាមួយនៅក្នុងប្រអប់ស្រាប់ហើយចំពោះការលេងហ្គេម Graphic ធំធំ realme 8នេះនៅតែអាចអស់បានក្នុងកម្រិត Graphic High សម្រាប់ Mobile Legend ឯ PUBG វិញគឺអាចអស់បានក្នុងកម្រិតមធ្យមជាមួយនឹងប្រព័ន្ធសុវត្ថិភាពវាបានបំពាក់មកជាមួយនឹង sensor scan ខ្សែដៃនៅក្រោមអេក្រង់ដែលវា scan បានលឿនរហ័សនិងមានសុវត្ថិភាពខ្ពស់អញ្ចឹងនេះគឺជារឿងខ្លះពី realme 8 ដែលត្រៀមនឹងបង្ហាញខ្លួននៅលើទីផ្សារក្នុងពេលឆាប់ៗខាងមុខនេះសម្រាប់តម្លៃរបស់វាគឺត្រឹមតែ289ដុល្លារតែប៉ុណ្ណោះប៉ុន្តែវាមានភាពស្រដៀងគ្នាច្រើនទៅនឹង realme 8 pro ហើយវាផលិតសម្រាប់អ្នកដែលចង់បាន smartphone ដែលមានមុខងារច្រើនថតរូបបានច្បាស់ល្អនិងមានមុខងារពិសេសសម្រាប់ការថតរូបដូចជា star remote និងដើមប៉ុន្តែមានថវិកាក្រោម300ដុល្លារយកយ៉ាងណាចំពោះ realme 8នេះវាអាចដណ្ដើមទីផ្សារក្នុងស្រុកយើងបានប៉ុណ្ណាដែរខណៈដែលបម20កំភៈមិនទាន់រលាយបាត់ស្រួលបួននេះខមមិននៅខាងក្រោមដើម្បីចែករំលែកបទពិសោធន៍ទាំងអស់គ្នាហើយកុំភ្លេចថែរក្សាសុខភាពនិងប្រកាន់ជំហរ3ការពារ3កុំទាំងអស់គ្នាអរគុណជួបគ្នានាពេលក្រោយទៀត